អេបងប្អូនបាទចិត្តដល់ម៉ោងថ្លឹងទំងន់ហើយបាទបងប្អូនវាយស្គាល់បាទកីឡាករចិនបាទវាយវាយយ៉ាងដែលជាដៃគូរបស់បាទពុតសម្បូរបងប្អូនអើយនេះបាទសម្រក់គីឡូហើយទៅហើយបាទហើយអាវសម្រក់គីឡូរបស់គេបងប្អូនរៀងប្លែកបន្តិចបាទរៀងប្លែកបន្តិចបាទណែបងប្អូនបាទសនតាគឹមក៏បញ្ចេញញើសដែរបញ្ចេញញើសហើយបាទត្រៀមបងប្អូនមកតការប្រកួតនៅថ្ងៃស្អែកនេះ បងប្អូនហើយបន្តិចទៀតនេះយើងចេញទៅត្រង់ទំងន់ហើយបងប្អូនបាទវាយវាយយ៉ាងបាទតោះបងប្អូនអឺអាចខមមិនម្នាក់មួយម្នាក់មួយមើលតើចាំមើលមើលកីឡាករពុតសម្បូរបាទអាចប្រកួតយកឈ្នះកីឡាករវាយវាយយ៉ាងនេះបានដែរឬទេឬក៏ទប់បានប្រមាណទឹកបងប្អូនបាទមកទស្សនាបាទនៅថ្ងៃស្អែកនេះទាំងអស់គ្នាបងប្អូនហើយនេះគឺជាការធ្វើទំងន់បាទសម្រក់គីឡូបន្ថែមទៀត សម្រាប់កីឡាករវាយវាយយ៉ាងកីឡាករវាយវាយយ៉ាងនេះបាទគឺធ្លាប់ឈ្នះកីឡាករកម្ពុជាយើងចំនួនចំនួន3រូបទៅហើយបងប្អូនប្រហែលជាស្គាល់នៅលេងប្រអប់ឆ្វេងកីឡាករឡៅចត្រាបាទមួយទៀតកីឡាករកំវិស្នាហើយក៏ធ្លាប់ឈ្នះបាទភក្តីគុណខ្មែររបស់យើងដែរបងប្អូនអញ្ចឹងកីឡាករបាទវាយវាយយ៉ាងនេះមិនធម្មតាទេបាទគីឡូ67ក៏ប្រកួតបានគីឡូ65ក៏ប្រកួតបាន63.5ក៏ប្រកួតបានហេបាទប្រកួតបានច្រើនគីឡូផងបាទកីឡាករចិននេះបាទបងប្អូនវីដេអូមានតែប៉ុណ្្នឹងឯងបាទអរគុណច្រើនញញឹមក្បែរគ្នាអូនេះបងប្អូនដៃគូវាយវាយយ៉ាងធ្វើទម្ងន់តោះបងប្អូនបាទថ្ងៃស្អែកនេះអូដូចជាអស់ហើយបងប្អូនទៅមើលមកមិនឡើងគីឡូមិនគ្រប់នៅគ្រប់ហើយណាខ្វះទៀតទេអត់ទេអត់ទេល្មមអេចាបាទនេះវាយវាយយ៉ាងតួជំនួសនេះតួស៊ីនណាតែប្រហែលជាន់ទេបងប្អូនមើល1 2 3 4ជាន់បងប្អូនបាទគ្រាន់តែខោសម្រក់ឲ្យ4ជាន់ 4ជាន់ណាមិនដែរគ្រប់ទេលើនោះកាប់បងមិនហ្នឹងអូន ណាត់ម៉ានអឺណាត់53ស្លឹង54ទៅអូយតេះហើយបងប្អូនតេះហើយបាទ ពីរខាំទេ ណាពីរខែមកក៏អត់តេះហ្នឹងតេះហ្នឹងតាមពិតកំហឹងកំហឹងខឹងនឹកអាខេមទេអាខេមអាខេមកូនឪអាបញ្ចេញចេញញើសហ្នឹងបាទសួរនាំមិញមកផ្លេតបងប្អូនណាគ្រាន់តែចុះពីលើឡានមកមកដល់ខេត្តកកុងសួរទៅដល់មុខស្អុយស្អុយនឹកនឹកអាខេមបងប្អូននេះចាស់អត់គិតថារឿងប្រកួតធ្វើតំងន់ធ្វើអីនេះទេបងប្អូនបាទគិតរឿងបាទស្អែកនេះដល់ញាក់សាច់ហើយបងប្អូនចាំតែត្រៀមការប្រកួតទៅបាទ ពីរខំបាទជាមួយហឹមកំរៀងបងប្អូនបាទប៉ះជាមួយនឹងហឹមកំរៀងត្រៀមបងប្អូនដល់ល្អមើលគូនេះបាទមហូបខ្មែរប៉ះមហូបខ្មែរពីរខំមិនជាអ្វីទេបាទសំខាន់កម្ដៅសាច់ដុំបាទកម្ដៅសាច់ដុំសិនហើយបងប្អូនបរិវេណបាទរីសតបងប្អូនបាទមើលទៅគឺអឺស្អាតមែនតើបងប្អូនបាទសម្រាប់រីសតបាទបងប្អូនចង់មកលេងនៅអឺ ខាងកោះកុងកុំភ្លេចបងប្អូនបាទអញ្ជើញមកមកបាទរីសតគេស្អាតណាស់បាទឥឡូវនេះបាទមកមើលអឺខេមបាទកម្ដៅអឺសាច់ដុំបន្ថែមទៅទៀតបាទតើពីរខាំទេបងប្អូនបាទប៉ុន្តែនេះក៏ជាការកម្ដៅសាច់ដុំរបស់ពេជ្រសខឹមពេជ្រសខឹមអាចយកឈ្នះទៅលើកីឡាករហឹមកំរៀងបានឬក៏យ៉ាងណាបាទស្អែកអាចយកពៀនចូលក្លឹបឬក៏យ៉ាងណាហើយស្អែកនេះបងប្អូនកុំភ្លេចបាទចូលរួមបាទការប្រកួតនៅក្នុងនៅភ្នំពេញរបស់យើងកម្មវិធី work 6 អាទូកាន់ខប អេអមរិន យេគោ អឺយឺក៏ដែរពីមក baby two baby ទូបេប៊ីទូបេប៊ី baby វិញ Three, three baby. 6 5 7អូខេដល់គ្នាចាប់ដែរមួយ chicken បងប្រទេស ត្រូវហើយបងប្អូនត្រូវគ្នាហើយបាទ chicken ទៅខាំទៅណា បាទញ៉ាំអីហើយទៅញ៉ាំអីហើយ សល់ពីរខាំមិញបាទសល់ពីរខាំអូខេអូខេសល់ពីរខាំ ខាំទៀត សល់សល់ខាំទៀតខោលីអូគាត់ស្រាខោលីអូគ្រប់ហ្នឹង តោះរៀងឡើងតែលីអើយតោះគុំយើងហ្នឹងគុំយើងថាលីអូគ្រប់ហើយ OK អូ ដល់ទៀតដល់រកតែកទេ ខាងវិញបត់ទេដាក់ សរុបហើយត្រូវហើយត្រូវហើយអ្នកលេងជង្គង់ប៉ះអ្នកលេងកណ្ដាប់ដៃ ត្រឹមតែអាប់ដល់ឡើង តើវិញមិនតើវិញមិន ងាប់ដល់ឡើង ជុំអូភ្លេចមើលតែកោធំណា បារៀងបារៀង អូបងលៀងហ៎ អឺមែនទេយ៉ាងសានិយាយស្អែកប៉ះដៃគូចាស់ណាបាទនេះស្អែកអត់ជួបជាមួយនឹងមេមេសាទេអឺទៅគាត់អត់ស្រួលខ្លួនគាត់ជួស្រោមទៅវិញហើយបរិយជួបគ្នាបានដល់ហើយ ជប់មួយបងបងធំ3ដង 3ដងលើកនេះណាតែលើកទី1លើកទី2យកខ្សែក្បាត់ លើកទី2ទងន់ម្ដងអើមើលទៅស្អែកខំបាន100មើលទៅ និយាយ ទៅមើលលើតែមាននៅឆ្ងាញ់ហ្នឹងគូនេះអើចុះជួបគ្នាហើយចូលមកគូលមុននោះដូចរៀងមិនដូចរៀងជ្រាជ្រាចឹងមិនដែរដឹងដឹងដឹងខ្លួនឯងទេណា OK អរគុណច្រើនបាទនេះបងប្អូនមកហើយបាទដៃគូចាស់បាទកីឡាករធុនបរិយបាទមកជំនួសកីឡាករបាទសុផានមេសាបងប្អូនបាទហើយគូនេះធ្លាប់ជួបគ្នាចំនួន2ដងហើយបាទចាញ់ចាញ់មួយឈ្នះមួយដូចគ្នាហើយចាំមើលចំនួនលើកទី3នេះបាទតើកីឡាករបាទច័ន្ទបរិយឬក៏បាទសាយ៉ាន់វិសាលបងប្អូនបាទ ចេញយកឈូមកអូសុំសុំមើលកាមេរ៉ាខ្ញុំមួយត12នេះមើលកាមេរ៉ាខ្ញុំមួយត បាទមកហើយបងប្អូនអ្នកលេងជង្គង់បាទអ្នកលេងដៃហើយបាទជួយខមមិនម្នាក់មួយម្នាក់មួយមើលបាទជួយខមមិនម្នាក់មួយម្នាក់មួយផងបងប្អូន កាមេរ៉ាមកសុំមើលកាមេរ៉ា ណែបងប្អូនបាទគូនេះហើយគឺជាគូដែលបងប្អូនយើងកំពុងតែវែកញែកខ្លាំងហើយបាទគេថាកីឡាករបាទពុតសម្បូរនេះបាទមកជំនួសនេះគឺមកជំនួសដោយសន្លប់មិនអីដល់តែមកវាចាក់ស្ដែងនេះបងប្អូននេះមកជំនួសនេះយ៉ាឥឡូវកំពុងនេះប្រាប់ឲ្យបងប្អូនបាទមើលមិនខៀបាទទោះមិនបានប្រកួតប៉ុន្តែក៏មកជួយបាទរៀបចំនៅក្នុងកម្មវិធីផងដែរបងប្អូនមិនដែរមិនខៀហ៎ OK អាយ៉ាអាយ៉ាអាយ៉ាណែណយបងប្អូនបាទមកគូនេះបាទយល់ឃើញយ៉ាងណាដែរបាទទឹកដីម្ចាស់ទឹកដីយេនយ៉ាងណាម្ចាស់ទឹកដីសំណំសំសួនណាបងប្អូនមកគូនេះបាទកពស់កពងអត់ចាញ់គ្នាប្រហែលទេបងប្អូនស្អែកនៅចាប់ពីវេលាម៉ោង6:00ដល់ទៅបងប្អូននៅខេត្តកោះកុងកុំភ្លេចចូលរួមទស្សនាបានចាន់កោបាទកុំភ្លេចជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយផងបងប្អូននេះបងប្អូនអូពេតើ បាទលោកគ្រូឥឡូវគេនៅពេញកសែក្បាត់ទុងទាំងទុងទាំងអីនាំនេះមកខែតនេះ មើលលោកគ្រូបាទសុំ លំហែអារម្មណ៍លំហែអារម្មណ៍ បាទអារម្មណ៍បាទលោកគ្រូសុំមកគូលោកគ្រូបាទឥឡូវគណៈថ្លឹងទងន់រួចរាល់ហើយហើយការប្រកួតនោះសិតតែឡើងមកដល់វគ្គផ្ដាច់ព្រាត់តំណែងខ្សែក្បាត់ IPCC នៅក្នុងកម្មវិធី work បាទអូនស៊ីនួនត្រូវប៉ះជាមួយនឹងកីឡាករបាទពេជ្រសខាបាទពេជ្រសខាមិនមិនដែរលោកគ្រូមកគូនេះមើលទៅ អឺខ្ញុំនិយាយតែខ្លីៗទៅកីឡាករធ្លាប់ចាញ់ចាញ់ទៀតនិយាយពីនឹងកីឡាករធ្លាប់តែធ្លាប់ចាញ់ហើយវាចិត្តវាអត់វារត់ដាស់ដែរតែវាស្ទើតែអីតែអីអានិយាយចំនិយាយចំពេក អូនស៊ីនួនណា ឲ្យស៊ីនួនបាទគឺថាស៊ីនួនកីឡាករតែនេះចេះវាយគាត់មិននេះមិនសួរវាយហ្មងណាខ្ញុំយកតែអីអាស្អីអាគីណេតខ្ញុំវាយវាយឈ្នះ អូ តែតចេះវាយអាគីណេតធ្លាប់វាយឈ្នះឡើងអូនស៊ីនួនណា វាយឈ្នះអូនធ្លាប់ប៉ះជាមួយនឹងអូនស៊ីនួន បាទវាយឈ្នះទៀតបាទតែកីឡាករកំសូវណាលើកវាយមុំមុំបាទ បាទចូលលោកគ្រូអត់និយាយថាពេជ្រសខាអត់មានភាគរយអីតែថាមានអីត្រូវត្រូវឈ្នះអូនចំនួនហ្មងហ៎ ពេចអី បាទពេជ្រសខា ពេចសុខា បាទ ខ្ញុំជឿតែគាត់តតាំងបានណាកំតែវាអត់មានក្បាច់អី សម្រាប់អូនចំនួន ដល់អូនស៊ីនួននេះអូនស៊ីនួនសម្រាប់ពេចសុខាពេចសុខាក៏ធ្លាប់បាយមើលអូនស៊ីនួន ដូចដូចវាថាគេថាថប់វាយចាញ់ទៅមានចិត្តល្អចិត្តចិត្តថាអញចូលទៅត្រូវចូលទៅត្រូវចឹងអញចេះណាវាមានចិត្តចឹងចឹងថាខ្ញុំលើកទៅអូស៊ីនួនឈ្នះតែតែចែវវាយអូស៊ីនួនមិនឈ្នះ បាទអរគុណច្រើនលោកគ្រូអរគុណ។